Okay, hi everyone. Today we're going to study about seen and for in the present perfect tense. Okay. Chẳng hạn như dân riêng bị cái seen hay nâng for noក្នុងកាល present perfect tense. Do you know present perfect tense? You score កាល present perfect ទេ? Okay, so present perfect we use have, has. Okay, have plus participle. Can you see it? You know participle, usually you say verb 3. Participle thông nói như vậy cái verb 3 anh cứ tầm rung cả present perfect. Okay, so now we're talking about when to use seen and for in present perfect. Và chân dân ngày nay dân dân pi thà tao pi na dân trâu pra seen and for nâng cao present perfect. Okay. Now let's go to our lesson. We use seen and for in the present perfect to express a situation that began in the past and continues to the present. Chẳng đọc lại toán á. Dương pra seen hay nâng for noក្នុងការ present perfect ដើម្បីអី ដើម្បីបញ្ជាក់អំពីស្ថានភាពមួយ situation នឹងប្រែស្ថានភាពមួយណាស្ថានភាពមួយដែលបានចាប់ផ្ដើមក្នុងអតីតកាលអញ្ចឹងស្ថានភាពឬក៏ហៅថាសកម្មភាពវាបានសកម្មភាពហ្នឹងណាឬក៏ស្ថានភាពហ្នឹងចាប់ផ្ដើមពីអតីតកាលហើយ continues to the present ហើយវាបន្តមកដល់ពេលបច្ចុប្បន្នពេលឥឡូវហ្នឹងបាទអញ្ចឹងចំណុចហ្នឹងយើងប្រើប្រាស់កាល present perfect ប៉ុន្តែយើងប្រើមួយអី sin និង for. Okay, so before we go to the example បាទមុនពេលយើងទៅដល់ឧទាហរណ៍យើងមកដឹងថា sin នឹងប្រើពេលណា Okay, when to use sin and when to use for ពេលណាប្រើ sin ពេលណាប្រើប្រាស់ for. Okay, so we use sin យើងប្រើប្រាស់ sin plus a specific time. Okay, អញ្ចឹងយើងប្រើប្រាស់ sin សម្រាប់ពេលវេលាបាទជាក់លាក់មានថាប្រើវាបូកជាមួយនឹងពេលវេលាជាក់លាក់ What is a specific time? So you have a specific time. For example, like year,ដូចជាឆ្នាំ you can say sin 2010. Okay, so 2010 is a specific time. អញ្ចឹងអា2010ហ្នឹងគឺជាពេលវេលាជាក់លាក់ Or you can say sin with a day. ដូចជា sin ជាមួយនឹង day ថ្ងៃ We have 7 days of the week. យើងមានប្រហែល7ថ្ងៃក្នុងសប្តាហ៍អញ្ចឹងហី You can say sin Monday or Tuesday, Sunday. Okay. អញ្ចឹងយើងប្រើ sin នេះMonday នេះគឺជា specific time ពេលជាក់លាក់ Or you can say sin with a month. យើងអាចប្រើ sin មួយនឹង month ខែអញ្ចឹងខែហ្នឹងក៏ជា specific time ដែរ Okay, you can say something like sin April ខែណាក៏បានដែរ Or you can say sin with a event ឬក៏យើងអាចនិយាយ sin ជាមួយនឹង event ព្រឹត្តិការណ៍ដូចជា sin last Christmas ដូចជាចាប់តាំងពីថ្ងៃបុណ្យ Christmas មុន sin last Khmer New Year ដូចជាចាប់តាំងពីបុណ្យចូលឆ្នាំខ្មែរមុន Okay អញ្ចឹងយើងប្រើ sin ជាមួយនឹងព្រឹត្តិការណ៍ដែរ Or you can use sin with a sentence in the past ឬយើងអាចប្រើប្រាស់ sin នៅពីមុខប្រយោគក្នុងអតីតកាលដូចជាអីគេអញ្ចឹង sin Okay, it can comes before a sentence អញ្ចឹង sin អាចនៅពីមុខប្រយោគបានដូចជា sin I was 2 ថ្ងៃចាប់តាំងពីខ្ញុំមានអាយុ2ឆ្នាំ Okay, sin I was in high school ចាប់តាំងខ្ញុំនៅរៀននៅវិទ្យាល័យ Okay, sin I was in London តាំងពីខ្ញុំនៅទីក្រុង London. Okay. How about for? Okay, so we use for with for Okay, we use for plus
a duration, you can say duration of time. Okay. ចឹងយើងប្រើប្រាស់ for សម្រាប់រយៈពេលនៃពេលវេលារយៈពេល that means មានន័យថាម៉េច how long has something happened មានន័យថាតើព្រឹត្តិការណ៍អ្វីមួយនឹងបានកើតឡើងរយៈពេលយូរប៉ុណ្ណាចឹង duration of time មានន័យថាតើវាមានរយៈពេលយូរប៉ុណ្ណា it can be 20 minutes ដូចជា20នាទី2 years 2ឆ្នាំអាហ្នឹងគឺរយៈពេលហើយ okay you can say okay for example 2 years okay duration of time កន្លែងនេះគឺរយៈពេលនៃពេលវេលាសម្រាប់រយៈពេល2ឆ្នាំ for 5 minutes sorry 5 minutes not minutes មាន minutes ណា minutes សម្រាប់រយៈពេល5នាទី for 5 days បាទសម្រាប់រយៈពេល5ថ្ងៃ for 6 months សម្រាប់រយៈពេល6ខែ that is a duration of time អាហ្នឹងហៅរយៈពេលនៃពេលវេលា okay now I just want to give you the example of the present perfect used with for and sin ឥឡូវគ្រូផ្ដល់ឧទាហរណ៍ឲ្យទាក់ទង present perfect ប្រើមួយ for និង sin okay example so here I okay because we use have or has with past participle right to make present perfect I have lived as a past participleចឹង I have lived ជា past participle verb 3ណាមិនមាន have in Phnom Penh for okay use for plus duration of time ចឹងបើយើងប្រើ for បូករយៈពេលវេលា for you can say for 6 years okay ចឹងមានថាខ្ញុំបានរស់នៅទីក្រុងភ្នំពេញសម្រាប់រយៈពេល6ឆ្នាំ okay សកម្មភាពហ្នឹងវាអត់ទាន់ចប់ទេដោយសារអីកាលណាយើងប្រើប្រាស់ for ឬក៏ sin នៅក្នុងកាល present perfect សកម្មភាពគឺកើតពីណាអតីតកាលមកដល់បច្ចុប្បន្នអញ្ចឹងប្រយោគនេះមានន័យថាខ្ញុំនៅតែនៅទីក្រុងភ្នំពេញដដែលទេគាត់ថាខ្ញុំបានរស់នៅភ្នំពេញពីអតីតកាលមកដល់បច្ចុប្បន្នគឺ6ឆ្នាំ okay like how long have you studied English ដូចយើងបានរៀនអង់គ្លេសយូរប៉ុណ្ណាហើយមកឥឡូវយើងរៀន2ឆ្នាំហើយនៅតែរៀនអញ្ចឹងយើងអាចនិយាយបាន you can say I have studied English at LTC for 2 years អញ្ចឹងអាចនិយាយអញ្ចឹងដោយសារយើងអត់ទាន់ឈប់រៀនយើងរៀនពីអតីតកាលមកដល់បច្ចុប្បន្ន2ឆ្នាំ okay and now I want to give you an example with sin ឥឡូវយើងមើលឧទាហរណ៍មួយ sin ម្ដង sin និយាយពីអីយើងនៅពីក្រោយវាគឺ specific time okay let's talk about this sentence ឥឡូវនិយាយពីប្រយោគនេះខ្ញុំនៅទីក្រុងភ្នំពេញ6ឆ្នាំទៅអត់ទាន់ឈប់នៅទេឥឡូវ2000ប៉ុន្មាន2020 2020អញ្ចឹងហ៎ so if you sin it is a point of time កាលណាយើងប្រើ sin យើងនិយាយពីចំណុចចាប់ផ្ដើមនៃពេលវេលាវិញ okay you can use the same sentence យើងប្រើប្រយោគទៅដែរគាត់ថាយើងដូរតែ sin ទេប្រយោគនោះមានន័យដូចគ្នាពីអតីតកាលដល់បច្ចុប្បន្ន okay I have lived in ចឹងយើងត្រូវសរសេរអក្សរធំចំពោះឈ្មោះណាឈ្មោះទីកន្លែងឈ្មោះមនុស្ស Phnom Penh capital I complete capital I វិញណាសរសេរអក្សរធំ sin okay 6 year ឥឡូវ6ឆ្នាំឥឡូវ2020អញ្ចឹងហ៎ sin 2014 អូខេចឹងមានថានេះជាចំណុចចាប់ផ្ដើមដែលយើងមករស់នៅបច្ចុប្បន្នយើងនៅតែរស់នៅដល់ដដែល Okay so these two sentences mean the same ចឹងប្រយោគពីរហ្នឹងមានដូចគ្នាមានន័យថាវាកាត់ពីអតីតកាលមកដល់បច្ចុប្បន្ន Okay អញ្ចឹងយើងនិយាយម្ដងទៀតណា
កាលណាយើងប្រើប្រាស់ sin និង for នៅក្នុងកាល present perfect យើងនិយាយតែក្នុងកាល present perfect ណាគឺសកម្មភាពនឹងវាកើតពីអតីតកាលមកដល់បច្ចុប្បន្នហើយបច្ចុប្បន្នគឺនៅតែកើតឡើងដដែលមានថាបើរស់នៅភ្នំពេញរស់នៅភ្នំពេញដដែល Now let's make an example about me I can say ឥឡូវឧទាហរណ៍ពីខ្ញុំម្ដង I have taught English for 10 years. Let's see later down. Okay, I have taught English for 10 years. So now again, ឥឡូវទៀតហើយយើងប្រើប្រាស់ for ជាមួយនឹងអីគេរយៈពេល duration of time in present perfect. Now I am still teaching English. ឥឡូវខ្ញុំនៅតែបរៀនភាសាអង់គ្លេសឯងប៉ុន្តែខ្ញុំបរៀនពីអតីតកាលបើយើងប្រើ sin វិញគឺអីគេ10ឆ្នាំហ្នឹង sin 2010 and also I want you remember when you use with different subject like he not have បើយើងប្រើ he វិញមិនមែន have ទេ has okay he has known me for a long time I can say this like this okay for a long time ចឹងថ្ងៃនេះគាត់យើងប្រើប្រធាន he she it ឬក៏ singular noun អានេះគេហៅ third person singular ណាយើងប្រើមួយអី has ព្រោះ present perfect យើងប្រើអី have has បូក verb 3នេះ past participle អូខេគាត់បានស្គាល់ខ្ញុំសម្រាប់រយៈពេលយូរមកហើយអញ្ចឹងយើងនៅតែស្គាល់គ្នាដដែលគាត់នៅតែស្គាល់គ្នាដដែល Okay that's all for our lesson today thanks for joining our lesson and I'll see you all in the next video